នេះសួរអំពុំមានពុកម៉ែបងប្អូនថ្ងៃនេះយើងមកធ្វើសាច់ជ្រូកក្រឡុកអំបិលម្ទេសអូខេចាឥឡូវយើងទៅធ្វើទាំងអស់គ្នាThank you.
Thank you.